ចា៎នាងខ្ញុំគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនិងនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាឃើញខ្ញុំមានទុកភ្លាមស្រាប់តែមិត្តរួមអាជីពស្រីអ៊ីនពលពាក្យបែបនេះដាក់ខ្ញុំផ្លែតថាចា៎ដោយដែលប្រិយមិត្តបានដឹងរួចមកហើយថានៅកាលពីថ្ងៃទី18ខែតុលាឆ្នាំ2021កន្លងទៅនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំង ជាមួយនៅលើបណ្ដាញសង្គម ចាស់ផងដែរក្រោយឃើញបែបនេះចាស់ធ្វើឲ្យស្រីអ៊ីតចាស់ដែលជាមិត្តកំ ចាសសូមបញ្ជាក់ផងដែរថាពេលនេះតារាកំ ចាជូនលុយចាខ្ញុំបន្ថែមពីលើដើម្បីឲ្យខ្ញុំចាយកទៅដោះស្រាយចាជីវភាពផងដែរចាចាតបតខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាដែលតែងតែគ្រប់គ្រងនៅឆានែលរបស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបគុណដឹងឡើងនឹងសារម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា